រាបសួរបងប្អូនមានបូមអាងបកងចាំយូរហើយហើយជា6 7ខែហើយវាពួកវាធំធំហើយមានកូនខ្លះអីខ្លះនេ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 ះហូនធំធំតែយើងវា6ទៅ7ខែវាពូកូនមកសារហើយច្រើននេះឡើងបូមទឹកវាបូមទឹកវាធ្វើឡើងបូមទឹកវាទៅហើយវាមកច្រើនខ្ញុំនេះវាប្រតឹង3បដោយ4បានច្រើនដែរបូមចាប់តែមើលម្ដងតែបានចូលចៅឯច្រើនមកក៏មិនផងមានវីដេអូមកប៉ុណ្ណឹងខ្ញុំស្រាក់ចាក់ពីអតិសិនហើយកងមានអកពឹសនោះពឹសពងលោតតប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 នេះគឺរត់នេះកូនច្រើនទៅទូចរញងតែទូចនេះ1 2000ធំធំនេះគូដោះព្រៀង